ការធ្វើអ្វីមួយក៏ទាមទារឲ្យមនុស្សយើងមានការគិតពិចារណាចេះច្នៃប្រឌិតដើម្បីធ្វើឲ្យមួយឲ្យវាបានស្អាតបានល្អណាបងប្អូនអញ្ចឹងមើលនៅក្នុងវីដេអូនេះលោកពូនឹងគាត់មានតែផ្លែម្ទេសប្លោកចំនួន3ផ្លែណាបងប្អូនចាំមើលគាត់អាចច្នៃម្ទេសប្លោកហ្នឹងឲ្យคล้ายទៅជាថូផ្កាមួយបានយ៉ាងស្អាតចាំមើលបងប្អូនแล้วគាត់យកឫស្សីយកមកដោតផ្លែម្ទេសប្លោកនឹងភ្ជាប់គ្នាបន្តមកទៀតគាត់យកផ្កាឈូករត់2តងបងប្អូនយកមកដាក់នៅក្នុងប្រហោងផ្លែម្ទេសប្លោកណាគាត់កាត់ចុងវាចេញវាមិនមែនប្រហោងអញ្ចឹងយកមកដាក់នៅក្នុងប្រហោងហ្នឹងមកអញ្ចឹងដាក់2តងឥឡូវយកមកតងទៀតយកមកដាក់អញ្ចឹងដាក់អត់ដាក់ស្មើគ្នាទេបងប្អូនគឺដាក់មានខ្ពស់មានទាបអញ្ចឹងតាមលំដាប់អញ្ចឹងណាបន្តមកទៀតក៏យកផ្កាកលាបមកតងបងប្អូនផ្កាកលាបពណ៌លឿងមកតងហ្នឹងយកមកដាក់ក្នុងប្រហោងផ្លែម្ទេសប្លោកមកខាងទៀតអញ្ចឹងណាហើយគាត់កាត់ផ្កាវានឹងចេញអញ្ចឹងបន្ទាប់មកចុងក្រោយគឺយកតងផ្កាដែលមានផ្កាម៉ត់វែងហ្នឹងយកមកសក់ពីខាងហ្នឹងមើលបងប្អូនស្អាតអត់ស្អាតអូខេមែនវ៉ាវ